ឯកឧត្តមនបដារាអភិបាលរងខេត្តកណ្ដាលអញ្ជើញជាអធិបតីភាពក្នុងកិច្ចប្រជុំជំរុញការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពនៅស្រុកគៀនស្វាយ ឯកឧត្តមនបដារាអភិបាលរងខេត្តកណ្ដាលអញ្ជើញជាអធិបតីភាពក្នុងកិច្ចប្រជុំជំរុញការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពនៅស្រុកគៀនស្វាយខេត្តកណ្ដាលឯកឧត្តមនបដារាអភិបាលរងខេត្តកណ្ដាលមានប្រសាសន៍ថាគោលនយោបាយភូមិឃុំមានសុវត្ថិភាពពិតជាបានរួមចំណែកយ៉ាងសំខាន់ក្នុងការដោះស្រាយទុក្ខលំបាកប្រកបដោយភាពវិជ្ជមាននិងក្តីកង្វល់ផ្សេងៗរបស់ប្រជាពលរដ្ឋក្នុងមូលដ្ឋាននិងលើកកម្ពស់បន្ថែមទៀតនៅការងា
ពនយោបាយនិងនិរន្តរភាពឲ្យបានល្អប្រសើរនិងជំរុញដល់មន្ត្រីទាំងអស់បន្តសហការនិងកិច្ចសហប្រតិបត្តិការឲ្យបានល្អប្រសើរដើម្បីធានាដល់សុខសុវត្ថិភាពដល់បងប្អូនប្រជាពលរដ្ឋក្នុងមូលដ្ឋានអេដមនបដារាបន្ថែមទៀតថាសូមឲ្យគណៈបញ្ជាការឯកភាពរដ្ឋបាលស្រុកកៀនស្វាយបន្តយកចិត្តទុកដាក់បន្ថែមទៀតក្នុងកិច្ចការងារអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពបន្ថែមទៀតពិសេសក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរនាពេលខាងមុខនេះប្រកបដោយសុវត្ថិភាពរបៀបរៀបរយពិសេសបង្កនៅភាពសប្បាយរីករាយជូនបងប្អូនប្រជាពលរដ្ឋឲ្យបានគ្រប់គ្រប់គ្នាក្នុងមូលដ្ឋានរបស់ខ្លួនបន្តទៀតក្នុងឱកាសនោះដែរឯកឧត្តមនបដារាអភិបាលរងខេត្តកណ្ដាលបានផ្ដាំផ្ញើដល់កងកម្លាំងគ្រប់លំដាប់ថ្នាក់អាជ្ញាធរមូលដ្ឋានត្រូវជៀសឲ្យបានដាច់ខាតក្នុងការនៅពីក្រោយលបែងស៊ីសងគុំនៅពីក្រោយបទល្មើសនានាក្នុងមូលដ្ឋានពិសេសគុំអន្តរាគមរាល់បទល្មើសនិងលបែងស៊ីសងទាំងអស់នៅក្នុងមូលដ្ឋានរបស់ខ្លួនហើយក្នុងករណីដែលគណៈបញ្ជាការឯកភាពខេត្តឃើញមានមន្ត្រីណាម្នាក់នៅពីក្រោយលបែងស៊ីសងឬបទល្មើសនានានោះមន្ត្រីម្នាក់នោះនឹងប្រឈមនឹងការដាក់ទោសតាមច្បាប់ជាធរមានStrong Power Plus. Power to win.